បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនិងជម្រាបជូនដែលមានចំណងជើងថារំភើបណាស់ទាំងស្អាតទាំងចិត្តល្អពេលនេះគាត់បានទិញទូរស័ព្ទថ្មីឲ្យប្អូនស្រីតាមពាក្យសន្យាហើយភ្នំពេញមានការភ្ញាក់ផ្អើលមួយបានកើតឡើងនៅលើបណ្ដាញសង្គម Facebook យ៉ាងខ្លាំងបន្ទាប់ពីវីដេអូមួយคลิประบอกเมษรายมะเนอองคุยยุมនៅតាមផ្លូវបន្ទាប់ពីចៅឆក់ទ្រូស័ព្ទរបស់គាត់យកទៅបាត់ស្របពេលដែលគាត់កំពុងតែអង្គុយលក់នំតែម្នាក់ឯងទាំងកណ្ដាលអាត្រៀតនៅមុខសាលាស៊ីសវត្តតាមបណ្ដោយផ្លូវព្រះរតនរតដំក្នុងខណ្ឌដូនពេញដើម្បីបានលុយសម្រាប់ជីវភាពគ្រួសារប្រចាំថ្ងៃយ៉ាងណាមិញនៅកាលពីយប់មិញនេះក្មេងស្រីម្នាក់នេះត្រូវបានចៅមួយក្រុមបានឆក់យកទ្រព្យសម្បត្តិដៃរបស់គាត់យកទៅបាត់ស្រមោលយ៉ាងណាមិញបន្ទាប់ពីបានឃើញវីដេអូឃ្លីបមួយនេះទុះលើបណ្ដាញសង្គម Facebook ភ្លាមៗស្រាប់តែធ្វើឲ្យមហាជនជាច្រើនកើតមានក្តីអាណិតអាសូរជាខ្លាំងដោយសារតែក្មេងស្រីម្នាក់នេះនៅតូចណាស់ប៉ុន្តែគាត់មានក្តីតស៊ូព្យាយាមនិងខិតខំប្រឹងប្រែងខ្លាំងមែនតែដើម្បីជួយសម្រួលជីវភាពគ្រួសារនិងបង់ថ្លៃផ្ទះជួលដែលរស់នៅជារៀងរាល់ថ្ងៃយោងទៅតាមករណី Facebook ដែលមានឈ្មោះថា VG Ping ដោយក្តីអាណិតអាសូរទៅដល់ក្មេងស្រីខ្លាំងពេកគាត់ក៏បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ថាគាត់នឹងទិញទូរស័ព្ទថ្មីមួយគ្រឿងឲ្យប្អូនស្រីដើម្បីជួយសម្រួលជីវភាពប្អូនបន្ទាប់ពីបង្ហោះសារនៅលើបណ្ដាញសង្គមរួចស្រាប់តែនៅពេលមុននេះបន្តិចបងប្រុសម្នាក់នេះគាត់បានទិញយកបាទសំទិញនឹងយកឲ្យក្មេងម្នាក់នោះដល់កន្លែងលក់នំហើយគ្រាន់តែទូរស័ព្ទភ្លាមប្អូនស្រីមានអារម្មណ៍សប្បាយចិត្តជាខ្លាំងណាស់និងបានអរគុណទៅដល់បងប្រុសម្នាក់នោះដោយទឹកមុខស្រស់ស្រាយផងដែរបាទឥឡូវបាទសូមបាយអាចោទេរាជានេះបាទក្មេងទូចតែមួយសោះបាទទៅឆក់យកទ្រព្យសម្បត្តិពីគ្នាបាទក្មេងដែលមានថាមានភាពថាភាពក្លាហានបាទលក់នំទាំងយប់កណ្ដាលអាត្រៀតបាទដើម្បីជីវភាពក្រុមគ្រួសារបាទសាហាវណាស់បាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា